ការដំឡើងនឹងតប្រព័ន្ធ Digger ចាស់ Digger Stock នៃមួកវាមានភាពពិបាកគឺมันងាយស្រួលដូចយើងធ្វើថ្មីនោះទេហើយអរសួស្តីបងប្អូនថ្ងៃនេះពិតជាអត់ហេងមែនថ្ងៃប្រហែលជាសួយបន្តិចថ្ងៃមុនធ្លាប់តែធ្វើក្នុងយើងស្រួលប៉ុន្តែលើកនេះគឺយើងធ្វើខាងក្រៅប៉ុន្តែធ្វើខាងក្រៅនេះគឺប៉ះឌីហ្គាយើងកែឌីហ្គាប្រគុណយើងកាប់មកឃើញអើយវាមិនបញ្ហាសម្រាប់ពួកយើងទេគឺពួកយើងធ្លាប់ជួបប្រទេសហើយហើយទោះបីជាជួបបញ្ហាបែបណាក៏ដោយគឺពួកយើងត្រូវតែធ្វើវិធីកែឌីហ្គានេះកាលណាយើងកែយើងធ្វើឌីហ្គាថ្មីវាអត់សូវពិបាកទេពេលណាដែលយើងធ្វើឌីហ្គាចាស់ហ្នឹងគឺពិបាកយើងកាប់មកវាមានលេមួកក្នុងហ្នឹងប៉ុន្តែវាមានមុននឹងយើងកាប់គឺយើងត្រូវបូមចេញសិនវានៅសល់បន្តិចបន្តួចគឺមិនបញ្ហាសម្រាប់យើងវាធំមិនស្អុយមែនប៉ុន្តែគឺយើងយកប្រេងម៉ាស៊ីនឬមួយក៏ប្រេងម៉ាសុតយកមកចាក់មកគឺយើងបំបាត់ក្លិនហើយយើងនឹងអាចធ្វើបានប្រេងម៉ាស៊ីនបន្តិចទៅវាបំបាត់ក្លិនវាយើងអាចធ្វើThank you.
Thank you.
តាន់តាន់ចាំងបណ្ដាលទេ